ីតាមចំណាក់ប្រាសាទមីមីគ្រប់ទាំងអស់ទៅតាមរចនាបថតាមសម័យកាលពី1ទៅ1ហើយតម្រីយើងឃើញមានតាំងពីសម័យដំបូងនោះមកម្ល៉េះមានចារក្នុងទីក្រុងខ្មែរឈ្មោះឈិបបុរៈហើយមានវត្តមានមកសម័យចេនឡាបន្តរហូតគ្រប់សម័យកាលក្នុងនោះសម័យអង្គរយើងក៏បានឃើញមានរូបលិខិតរូបចម្លាក់ដំរីក្បាល3យ៉ាងធំនៅមុខខាងទ្វារប្រាសាទបាយ័ននិងនៅតាមបណ្ដាប្រាសាទបុរាណទៀតដោយមើលឃើញពីភាពអស្ចារ្យរបស់ស្នាដៃដូនតាខ្មែរគ្រប់សម័យកាលគឺយើងបង្កើតឈុតនេះតំណាងឲ្យភាពសម្បូរសប្បាយភាពរុងរឿងនៃអាណាចក្រខ្មែរមិនតែប៉ុណ្ណោះព្រះមហាក្សត្រខ្មែរក៏បានឡាយព្រះហស្តទទួលយករូបដំរីក្បាល3នេះដាក់ក្នុងសម្បត្តិប្រាក់រៀលខ្មែរផងដែរហើយរចនាបថដូនតាមួយនេះដាក់ជាប់ក្នុងចិត្តប្រជាជនខ្មែរឲ្យសិក្សាជាបន្តបន្ទាប់ឡើយគូរូបដោយលោកអានសមុទ្រអង្គឡាក់និងរចនាឈុតដោយលោកលីភត្តារតសុងI'm not afraid to die.
ថាមានកូនចៅក្រុមបាត់ដំបងបំផុសជួយក្រុមទិញជាយន្ត